ខែខែម្លេះទេមិនយល់ឡើយ ពូកែប្រច័នណាព្រះអើយ មិនបានឡើយ បើនាងស្អិតយ៉ាងនេះ ពេលដែលខឹងម្ដងម្ដង បងទ្រាំស្ទើរមិនបាន ព្រោះស្រីពើកល្យានរំខានយ៉ាងនេះ ទៅណាមិនប្រាប់នាងនឹងឆេទល់ដំរែង តើឲ្យត្រូវធ្វើយ៉ាងណា អូនប្រាប់ឲ្យបងត្រូវចាំ ថាមនុស្សដែលសំខាន់នៅក្បែរនេះ គ្រប់ពេលទៅណាក៏ភ្នែកនេះហាមមិនឲ្យមើលស្រីផ្សេងឡើយ។ អូនខែបារម្ភយ៉ាងនឹងរៀបការតែម្ដងទៅ បើសិនអូនឲ្យបងនៅ បងខ្លាចបងទ្រាំមិនបាន បានត្រឹមតែជាសង្សារសង្សារនឹងកលយា ធ្វើអីអត់បានផង។ បងសូមរៀបការនឹងអូន